Hey, River City. This week, we'll be reading from Psalms 27. I'll read it in Khmer and then in English. ព្រះយេហូវ៉ាទ្រង់ជាពន្លឺហើយជាសេចក្តីសង្គ្រោះរបស់ខ្ញុំតើខ្ញុំនឹងត្រូវខ្លាចចំពោះអ្នកណាព្រះយេហូវ៉ាទ្រង់ជាទីពឹងពំនានៃជីវិតខ្ញុំតើត្រូវឲ្យខ្ញុំភ័យចំពោះអ្នកណាកាលមនុស្សអាក្រក់គឺជាពួកទោះទទឹងហើយជាខ្មាំងសត្រូវនៃខ្ញុំបានសងគុកមកលើខ្ញុំដើម្បីនឹងស៊ីសាច់ខ្ញុំនោះគេបានចម្ពប់ដួលទាំងអស់គ្នាទោះបើមានពួកពលមកបោះទ័ពច្បាំងនឹងខ្ញុំគង់តែចិត្តខ្ញុំមិនភ័យឡើយទោះបើកើតមានចម្បាំងតួនឹងខ្ញុំគង់តែខ្ញុំនឹងមានចិត្តសង្ឃឹមបានដែរខ្ញុំបានសូមសេចក្តីតែមួយពីព្រះយេហូវ៉ាហើយនឹងស្វែងរកសេចក្តីនោះឯងគឺឲ្យខ្ញុំបាននៅក្នុងដំណាក់នៃព្រះយេហូវ៉ារាល់តែថ្ងៃឲ្យមួយជីវិតខ្ញុំដើម្បីនឹងរំពឹងមើលសេចក្តីលម្អនៃព្រះយេហូវ៉ាហើយនឹងពិនិត្យពិចារណាឲ្យក្នុងព្រះវិហាររបស់ទ្រង់ត្បិតនៅតែថ្ងៃអាក្រក់ទ្រង់នឹងថែរក្សាខ្ញុំដោយកំបាំងខ្ញុំក្នុងព្រះពន្លាទ្រង់ការនឹងបំពាន់ខ្ញុំនៅទីសម្ងាត់ក្នុងប្រសាទ្រង់ហើយនឹងលើកខ្ញុំឡើងដាក់លើថ្មដាឥឡូវនេះខ្ញុំបានងើបក្បាលឡើងហើយគឺខ្ពស់ជាងពួកខ្មាំងសត្រូវដែលពួតជំវិញខ្ញុំទៅទៀតហើយខ្ញុំនឹងថ្វាយគ្រឿងបូជានៃសេចក្តីអំណរនៅក្នុងរោងអបអរសាទរទ្រង់ខ្ញុំនឹងច្រៀងខ្ញុំនឹងច្រៀងសរសើរដល់ព្រះព្រះយេហូវ៉ាអើយសូមស្ដាប់កាលទួបង្គំអំពាវនាវសូមអាណិតមេត្តាឆ្លើយទួបមកទួបង្គំផងការទ្រង់បានមានបន្ទូលថាចូលស្វែងរកមុខអញនោះព្រះយេហូវ៉ាអើយចិត្តទួបង្គំបានទូលទួបថាទួបង្គំនឹងស្វែងរកព្រះភ័ក្ត្រត្រង់ពិតសូមកុំលាក់ព្រះភ័ក្ត្រនឹងទួបង្គំហើយកុំផាត់ណាបំរើត្រង់ចេញដល់ខ្ញាល់ឡើយត្រង់បានតែងធ្វើជាជំនួយរបស់ទួបង្គំព្រះដោះជួយសង្គ្រោះទួបង្គំអើយសូមកុំប្រះចេញឬបោះបង់ចោលទួលបង្គំឡើយបើកាលណាឪពុកម្ដាយលះចោលទួលបង្គំនោះព្រះយេហូវ៉ាទ្រង់នឹងទទួលទួលបង្គំទុកវិញព្រះយេហូវ៉ាអើយសូមបំរៀនផ្លូវត្រង់ទួលបង្គំហើយដោះព្រួយមានពួកខ្មាំងសត្រូវនោះសូមនាំទួលបង្គំទៅតាមផ្លូវរាបស្មើសូមកុំប្រគល់ទួលបង្គំទៅតាមបំណងចិត្តនៃពួកអ្នកដល់ទាស់នឹងទួលបង្គំឡើយត្បិតមានស្មងបន្ទួលខ្លែងបានលើកគ្នាទាស់នឹងទួលបង្គំព្រមទាំងមានមនុស្សដែលដកដង្ហើមចេញជាសក្តីច្រឡួតទទេផងបានសិនជាទួលបង្គំមិនជឿថានឹងឃើញសក្តីសប្បុរសនៃព្រះយេហូវ៉ានៅឋានរបស់មនុស្សរស់នេះនោះតើយ៉ាងណាទៅចូលរងចាំព្រះយេហូវ៉ាចោះចូលមានកម្លាំងហើយឲ្យចិត្តក្លាហានឡើងគួររងចាំព្រះយេហូវ៉ាទៅThe Lord is my light and my salvation. Whom shall I fear? The Lord is the strength of my life. Of whom
shall I be afraid? When the wicked came against me to eat my flesh, my enemies and foes, they stumbled and fell. Though an army may encamp against me, my heart shall not fear. Though war should rise against me, in this I will be confident. One thing I have desired of the Lord, that I will seek, that I may dwell in the house of the Lord all the days of my life, to behold the beauty of the Lord, and to inquire in his temple. For in this time of trouble, he shall hide me in his pavilion. In the secret place of his tabernacle, he shall hide me. He shall set me high upon a rock. And now my head shall be lifted high above my enemies all around me. Therefore, I will offer sacrifices of joy in his tabernacle. I will sing, yes, I will sing praises to the Lord. Hear, O Lord, when I cry with my voice. Have mercy upon me and answer me. When you said, seek my face, my heart said to you, your face, Lord, I will seek. Do not hide your face from me. Do not turn your servant away in anger. You have been my help. Do not leave me nor forsake me, O God of my salvation. When my father and mother forsake me, then the Lord will take care of me. Teach me your way, O Lord, and lead me in the smooth path because of my enemies. Do not deliver me into the will of my adversaries, for false witnesses have risen against me, and such as breathe violence. I would have lost heart unless I had believed that I would see the goodness of the Lord in the land of the living. Wait on the Lord, be of good courage, and he shall strengthen your heart. Wait, I say, on the Lord.